បាទសួស្តីបងបងឥឡូវយើងមកដាក់ meter ជុំឈៀវបាទ meter ចាស់ដូចឃើញក្នុងរូបភាពសំឡេងរំខានថ្លង់អញ្ចឹងឈៀវទៅកាដូចេញដាក់ថ្មីខ្ញុំរៀបចំមុនគាត់មកឈុតបាទមានត្រង់កាពី meter សំឡេងស្ងាត់បាទហើយមានកាតានី12ឆ្នាំសម្រាប់ទូ meter និង1ឆ្នាំត្រូវដំអូតូសម្រាប់បងប្អូនដែលត្រូវការ meter ឲ្យតាក់ទៅមកបានហើយខ្ញុំផ្លេចចូលមើលវីដេអូបន្តលោកដែលចប់នៅសកម្មភាពដែលខ្ញុំចូលទៅធ្វើនៅក្នុងវីដេអូនេះចុងក្រោយយើងនឹងធ្វើការតេស្ត meter ទាំងសំឡេងទាំងកម្លាំងទឹកអីជូនហ្នឹងណាអញ្ចឹងបងប្អូនអាចមើលបានបើសិនជាត្រូវការ meter បាទចូលទៅមើលវីដេអូនឹងពីដើមដល់ចប់ទៅខ្ញុំនឹងមានតេស្តនៃនៅក្នុងទាំងអស់ហើយមើលតាមពីសកម្មភាពតឡើងការតឡើងយើងយកចិត្តទុកដាក់រៀបចំឲ្យបានស្អាតហ្នឹងអូខេអរគុណបងតាមដានទស្សនាបង
tờ vào lên đó mày đái phần nâng nhạt hả hả anh ấy còn mưu sai cho một vẹn mùa ní và vẹn mùa ní chú về từ cuốn ní chú chịu thật chân bây giờ chụp phở bên lột này bây giờ ba phở bằng người nào nhưng mà tao vừa vừa này thẻ lưu dưới lấy như dưới lấy tật tật của anh ấy có thể được không em xem.